ជម្រាបសួរអូខេជាថ្ងៃហ្នឹងជួបគ្នាម្ដងទៀតហើយអូខេថ្ងៃហ្នឹងយើងបដូរទីតាំងថ្មីតែទៅពេលខុសខ្នងខ្ញុំគឺសោះស្អាតមែនតើគឺពេលល្ងាចហើយថ្ងៃគឺរៀងលិចដែរហើយត្រជាក់សួរមែនតើហើយថ្ងៃហ្នឹងខ្ញុំមានមុខម្ហូបថ្មីមកចែកជូនអ្នកទាំងអស់គ្នាគឺបុកត្រីឆ្អើរជាមួយនឹងអំបិលខ្ចីក្នុងហ្នឹងមានកសាំងសណ្តែកគួរម្ទេសហើយនឹងជីសឹកមុខតោះកុំឲ្យរត់ចាំយូរយើងទស្សនាទាំងអស់គ្នាដូចតទៅ
អូខេទៅដល់ហើយបុកម្ហូបរបស់យើងបុកអំពិលខ្ចីជាមួយនឹងក្សាំងជាមួយត្រីឆាចិត្តដឹងថារសជាតិឆ្ងាញ់យ៉ាងណាតោះញ៉ាំទាំងអស់គ្នាឆ្ងាញ់ជូរហឹររសជាតិល្មមហ្មងឆ្ងាញ់អូខេបើសិនជាលោកអ្នកពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេច like comment share ហើយនឹងចុច subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗអរគុណជួបគ្នាពេលក្រោយបាយបាយ